សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះយើងវិលមកជួបគ្នាជាថ្មីម្ដងទៀតហើយនៅក្នុងកម្មវិធីខាត់ខាត់ប៉ុន្តែជួបលើនេះយើងជួបទាក់ទងទៅនឹងកម្មវិធីឬក៏ tool effect យើងចូលបើកកម្មវិធីរបស់យើងមកហើយយើងយក open ទៅមកយើង export import video ចូលហើយយើងទាញយកដាក់កន្លែងក្នុងក្រោមវាបន្ទាប់មកយើងអាចទាញវីដេអូបង្រៀនបង្រួមងាយស្រួលនឹងយើងកាត់តបានឧទាហរណ៍ថាយើងទាញវែងហើយយើងអាចសេរីស្រង់បានហើយបន្ទាប់មកទៀតយើងចូលពាក្យថា audio audio នេះគឺយើងសឹងយកកន្លែង effect រូប effect របស់យើង effect សំឡេងរបស់យើង effect នេះមានពីរ effect character និង effect filter ឥឡូវយើងតាមដានស្ដាប់នៅឧទាហរណ៍ទាំងអស់គ្នាអូខេចាប់ផ្ដើមបើកហើយEffect នៅក្នុងដែរគឺមានពីរសំខាន់ៗ Effect ទី1គឺ Voice Character Effect ទី2គឺ Filter ឬក៏ Voice Filter Effect Character គឺមាន Tool ប្រហែលជា5 6តែប៉ុណ្ណោះដែលវាមិនមានច្រើនទេចំណែក Effect Voice Filter វិញគឺវាមានរហូតដល់10ជាងឯណោះងាយស្រួលក្នុងការចូលទៅ Edit សំឡេងរបស់យើងឬក៏ចូលជ្រើសរើសយកសំឡេងណាមួយដែលយើងចង់បានចង់ edit សំឡេងដើមទៅជាសំឡេង effect ហើយឧទាហរណ៍ថាសំឡេងរបស់យើងសំឡេងដើមអញ្ចឹងវាមានលក្ខណៈស្រដៀងទៅនឹងកូនក្មេងស្រដៀងទៅមនុស្សចាស់ឬក៏អាចថាសំឡេងរញ័រសំឡេងខ្ទរសំឡេងខ្ពស់សំឡេងទាបជាដើមហើយផងនោះទៀតយើងកលែង effect ខ្លះយើងអាចទាញសេរីសំឡេងបានទាញទៅសំឡេងឧទាហរណ៍ថាសំឡេងបាទយើងសម្លេងខ្លាំងបានទៅតាមតម្រូវការរបស់យើងចង់និយាយវីដេអូយើងមានប៉ុណ្ណឹងតែសូមបងប្អូនជួយ share subscribe like ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទអរគុណ